បងអូនចង់និយាយថានេះគេចាប់ផ្ដើមដល់ម៉ោងបើកទឹកវាមកចឹងទឹកវាអត់ហូរមកខ្លាំងឯងវាទប់តែចាប់ផ្ដើមហូរមករែងប៉ុន្តែចង់និយាយថាពេលដែលយើងមកបែបលក្ខណៈholiday វាសម្រាប់បែប relax អញ្ចឹងណាហើយឃើញជាមួយនឹងទឹកជ្រោះវាហូរបែបរែងហើយមានសលេងបែបឈូឆរបែបសំឡេងធម្មជាតិអីចឹងគឺអារម្មណ៍ស្រស់ស្រាយមែនទែនចឹងចាំមើលចាំខ្ញុំនាំបងអូនទៅមើលនៅកន្លែងដែលថាគេដាក់របៀបអានេះគេហៅតោងឯងតោងនៅមាត់ទឹកហ្នឹងនិយាយទៅ view វាកាន់តែកប់ហ្មងពេលដែលមានទឹកហើយនឹងអត់មានទឹកគឺខុសគ្នាដាច់ហ្មងគឺពេលដែលវាមានទឹកហូរមកគឺមានសំឡេងបែបធម្មជាតិទឹកហូរហ្នឹងអារម្មណ៍ស្រស់ស្រាយមែនទែនចង់និយាយថាចាសម្រាប់បងអូនដែលអត់ចូលចិត្តអាហ្នឹងបងអូនក៏អត់យល់អារម្មណ៍មួយនឹងដែរតែសម្រាប់ខ្ញុំអ្នកដែលចូលចិត្តបែបធម្មជាតិចឹងគឺថាពេលដែលស្ដាប់ឮទឹកសំឡេងទឹកហូរបែបហ្នឹងហើយយើងបានទៅចុះលេងទឹកហើយមើលទេសភាពបែបហ្នឹងនិយាយមែនគឺសប្បាយស្រស់ស្រាយហ្មងហើយទោះបីជាខ្ញុំទៅកន្លែងណានៅណាក៏ដោយដែរខ្ញុំមិនភ្លេចជាមួយនឹងសមាជិកកូនជើង4ខ្ញុំទេកូនជើង4ខ្ញុំមាន2ហើយដល់ពេលឥឡូវនេះដោយសារតែខ្ញុំនឹងអង្គុយនៅមាត់ថ្មហ្នឹងទឹកវាអត់តន់ពេញអញ្ចឹងទៅយើងអាចអង្គុយបានអញ្ចឹងខ្ញុំយកវាទៅអង្គុយលេងហើយអានេះជឿចាកូនខ្ញុំក៏វាសប្បាយខ្លាំងដែរដោយសារទីធ្លាវាធំហើយសម្រាប់បងដែលមានកូនជើង4ណានិយាយមែនតើណាមកណាគឺសើបមែនតែនថាកន្លែងហ្នឹងគេអាចយកកូនជើង4ហ្នឹងទៅបានអត់បើសិនជាកន្លែងខ្លះសម្រាប់ខ្ញុំគឺខ្ញុំស្រឡាញ់វាខ្លាំងអញ្ចឹងពេលដែលកន្លែងខ្លះគេអត់ឲ្យយកចូលគឺខ្ញុំសុខចិត្តអត់ទៅហ្មងទោះបីជាកន្លែងស្អាតប៉ុណ្ណាឬក៏ relax ប៉ុណ្ណាក៏ដោយដែរខ្ញុំអត់ទៅទេហើយនេះបងអូនចង់និយាយថាពេលដែលវាមានទឹកមើល view វាស្រស់ស្រាយខ្លាំងនិយាយទៅអត់ដឹងថាមានពីអីនិយាយបងហ្នឹងហើយបងអូនចង់និយាយថាមិនថាកន្លែងល្អប៉ុណ្ណាក៏ដោយហើយទេសភាពប៉ុណ្ណាក៏ល្អប៉ុណ្ណាក៏ដោយហើយមានចំណុចល្អប៉ុណ្ណាក៏ដោយដែរប៉ុន្តែវានៅតែមានចំណុចដែលខ្វះខាតអញ្ចឹងវីដេអូក្រោយខ្ញុំនឹងនិយាយពីចំណុចខ្វះខាតរបស់resort មួយហ្នឹងតែចង់និយាយថាចាចំណុចខ្វះខាតរបស់គេក៏មានច្រើនពេកដែរយើងអាចទទួលយកបានអញ្ចឹងបើសិនជាបងអូនចង់មកលេងនៅកន្លែងហ្នឹងបងអូនក៏អាចមកបានដែរហើយខ្ញុំនឹងនិយាយពីចំណុចខ្វះខាតរបស់កន្លែងមួយហ្នឹងហើយបងអូននឹងគិតពិចារណាខ្លួនឯងថាអាចមកបានឬក៏អត់អូខេជួបគ្នាវីដេអូក្រោយ